Okay ស so uh, ួស្តីបងប្អូនជាទីគោរពជាទីស្វាគមន៍អ្នកនគ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយជាមួយនឹងខ្ញុំបាទឆ្លឡងនៅក្នុងវិធីសាស្ត្រនៅក្នុងការ optimize window ឬ optimize nvidia ដើម្បីអឺឲ្យការលេង game របស់យើង smooth នៅក្នុងការលេង game បាទអញ្ចឹងបើសម្រាប់អ្នក gamer គឺយើងត្រូវតែធ្វើការ optimize computer របស់យើងណាអញ្ចឹងបើមិនដូច្នេះយើង optimize computer របស់យើងការលេង game ក៏វាមានភាព smooth ទៅឡងទៅតាមការលេង game របស់យើងដែរអញ្ចឹង window វាមាន តាមផ្នែកនីមួយនីមួយនៅក្នុងការលេងបើសិនទីយើងយកមកលេងហ្គេមយើងត្រូវតែអបទីម៉ៃតតាមលេងហ្គេមបើសិនទីយើងយកមកកាត់តក្រាហ្វិកគឺយើងត្រូវតែធ្វើតាមប្រភេទកាត់តក្រាហ្វិកព្រោះហ្នឹងខ្ញុំមិនបានបរៀនទេអញ្ចឹងគឺថ្ងៃនេះខ្ញុំមករៀនចំពោះតែសម្រាប់លេងហ្គេមអូខេអញ្ចឹងគឺមេរៀនទី1របស់យើងយើងចូលមកខ្ញុំមិនចង់ឲ្យវីដេអូនេះ you អញ្ចឹងបងប្អូនចូលទាំងអស់គ្នាចូលមកកັນកន្លែង Windows ចូល Setting បាទហើយយើងចូលទៅ check មើល roll system update របស់យើងទាំងអស់អញ្ចឹងបងប្អូនចូលមកកាន់ security update and security បងប្អូន check មើលកន្លែងនេះទៅថាតើយើងគួរមាន update អត់អញ្ចឹងបើសិនជាមានដូចខ្ញុំបងប្អូនត្រូវតែធ្វើការ install ណាបាទអញ្ចឹងគឺត្រូវតែធ្វើការ install ណា check update ណាអូខេអញ្ចឹងគឺយើងត្រូវតែធ្វើការ install ទៅលើ update បាទ អឺអញ្ចឹងដល់ពេលដែលយើង install update ហើយដល់ពេលដែលវាឲ្យ update វានឹង load alert នៅកន្លែងនេះដើម្បីឲ្យយើងធ្វើការ restart computer ដើម្បីធ្វើការ update បាទអញ្ចឹងគឺអឺអឺបន្ទាប់មកអ្វីដែលយើងត្រូវធ្វើទៀតគឺយើងមកកាន់អឺអឺ system បាទ system អញ្ចឹងបងប្អូន check មើលកន្លែង system នេះបើសិនជាមានប៉លឺកន្លែងនេះបើបងប្អូនធ្វើការបិទទៅណាបិទ បិទវាណាគឺកន្លែងនេះយើងបិទវាហើយយើងមកមើលកន្លែង notification អញ្ចឹងគឺកន្លែងនេះបើសិនជាបើកអញ្ចឹងបងប្អូនប្រទៅតើធ្វើការបិទវាឲ្យអស់ណាយើងមិនចាំាច់បើកទេព្រោះមុខងារហ្នឹងវាវាក៏អាចធ្វើឲ្យនៅ background ខាងក្រោយរបស់ការលេង game ឬក៏ការប្រើ Windows ធ្ងន់ណាអញ្ចឹងបងប្អូនចុច click ដល់កន្លែងនេះឲ្យអស់មកបាទបន្តមកយើងចុចបិទមកបាទគឺលេងពេលហ្នឹងគឺវាលេងមាននៅលើដូចជា Uh, alert ឬក៏ mistake ស្អីមកកាន់ការលេង game របស់យើងដើម្បីទៅធ្វើឲ្យឲ្យវារំខានណាអូខេអញ្ចឹងយើងបិទកន្លែងនឹងហើយបន្ទាប់មកបងប្អូនមកកាន់កន្លែងរូបរកខែណាអូខេខ្ញុំយកលឿនលឿនបាទអញ្ចឹងគឺកន្លែងនេះបងប្អូនចុចពាក្យថា off ណាឲ្យបិទឲ្យអស់មកណាយើងមិនចាំបាច់ប្រើវាទេប្រូ function នេះយើងអាចប្រើទេបន្ទាប់មកយើងមកកន្លែងពាក្យថា tablet tablet ណា tablet អញ្ចឹងគឺកន្លែងនេះយើងច្រើនយកពាក្យ desktop ណា desktop mode uh tablet mode โอเคយើងយកខាងលើនេះមកខាងក្រោមនេះយើងយកជា uh เนี่ยយើងយក I don't switch to tablet mode โอเคអញ្ចឹងគឺកន្លែងនេះយើងយើងមិនចាំបាច់ធ្វើអីទេបាទបើសិនជាវាចេះអញ្ចឹងគឺបងប្អូនដាក់អញ្ចឹងទៅណាโอเคបន្ទាប់មកយើងមកកាន់កន្លែងវាថា multi កន្លែងនេះណា multi បងប្អូនអឺធ្វើការដកគ្រីសចេញអស់ណាដកគ្រីសចេញអស់គឺយើងមិនមិនចាំបាច់ប្រាទៅលើ function ទាំងអស់ហ្នឹងទេ គឺកន្លែងនេះយើង early open window យើងយកយើងក៏មិនបាច់កែដែរប៉ុន្តែយើងកែកន្លែងនេះណាយើងដាក់ early on the top ណា early on the top បាទ early early the desktop you thing អូខេយើងយកកន្លែងនេះមកបាទបន្តមកមកកន្លែង project បាទ project កន្លែងនេះគឺយើងធ្វើការបិទវាអស់មកបាទបើមិនជាវាអូខេឥឡូវខ្ញុំ អូខេយើងប្រចេកគឺបបិទចឹងក៏បបិទដែរណាយើងមិនចាំបាច់តកាយវាទេប្រហុសខ្ញុំអត់ដែរបានបើកប្រើអូខេបន្តមកយើងមកកន្លែងនេះមកយើងធ្វើការបបិទវាបាទបបិទវាមកយើងបបិទវាបាទកន្លែងនេះគឺយើងបបិទដែរទៅបាទបបិទអស់ហើយកន្លែងរីម៉ូតនេះក៏បបិទបាទអូខេអញ្ចឹងគឺបន្ទាប់ពីយើងធ្វើការបបិទទៅលើ function system មួយចំនួនហើយយើងចូលមកកាន់ app ម្ដងណាយើងចូលមកកាន់ app បាទអញ្ចឹងគឺសម្រាប់ app នៅកន្លែងនេះយើងមើលទៅ ប្លែកនេះគឺយើងមិនចាំបាច់ធ្វើអីទេអីយ៉ាច្រឡំចាញ់យើងមកឡែក ਐ ប ਐ បអឺ디 ফোর্স បាទយើងធ្វើការ close the force app ណាយើងធ្វើការបិទយើងធ្វើការបិទវាណាបិទដោយមិនមិនមិនចាំបាច់ត្រូវប្រើវាទេ pro via pro window នេះខ្ញុំបាន update ថ្មីអញ្ចឹងវាមានកន្លែងបិទបើកនៅខាងលើនេះបិទហើយនិងបើកបើមិនចឹងយើងចង់ប្រើណាកន្លែង map នេះក៏អូខេបើមិនចឹងវាអត់មានបិទអញ្ចឹងទៅក៏មិនមិនបាច់បិទក៏បានដែរអ្នកទាំងអស់គ្នាព្រោះដោយសារតាខ្ញុំ update window ថ្មីអញ្ចឹង function កន្លែងនេះវាមានបិទបើកវិបាកទៅយើងមកកន្លែង menu កន្លែង map អឺ offline map បាទ offline map គឺយើងធ្វើការ delete ចោលទៅណា delete all យើងមិនចាំបាច់នេះទេហើយយើងបិទបិទអស់អញ្ចឹងណាបិទដូចខ្ញុំចាបិទបិទបិទអញ្ចឹងណា អូខេបន្ទាប់មកយើងមកកន្លែង app អា website បတ်ដូចគ្នាណាកន្លែងនេះគឺបတ်ទៅបាទកន្លែង video កន្លែងកន្លែង set up បាទកន្លែង set up នេះគឺជាអ្វីដែលសំខាន់បន្ទាប់ពីយើង set up ហើយគឺវានៅកន្លែង tag manager ណាខ្ញុំបរៀនរួមគ្នាបន្តហើយកន្លែង tag manager នេះគឺកន្លែង set up នេះបងប្អូនចាំមើលណាយើងបើកតា function មួយចំនួនណាដែលយើងត្រូវប្រើដូចជា cast បាទដូចជា cast ដែលខ្ញុំត្រូវប្រើជាមួយនឹង เมาส์ហើយនិង audio បាទនេះ audio track នេះគឺខ្ញុំបើកត3នេះទេគឺសល់មិនបិទតែ screenshot នេះគឺខ្ញុំបើកដែរសល់មិនគឺយើង disable វាចោលអស់ណាព្រោះកាលណាដែលយើងបើកអាពួកហ្នឹងវាធ្វើឲ្យ background ខាងក្រោយរបស់យើងវាប្រើការងារធ្ងន់ពេកបងប្អូនទាំងអស់គ្នាមើល processor របស់ខ្ញុំនេះរត់តែ6%ទេខ្ញុំកំពុងតែធ្វើការ record ផងគឺ window ខ្ញុំគឺគឺ CPU របស់ខ្ញុំគឺរត់ត្រឹមតែ6%ទេណាអូខេអញ្ចឹងគឺយើងបិទចោលកន្លែងនេះយើងបិទចោលក៏បានហើយនេះអូខេអញ្ចឹងគឺយើងរុញរាល់កន្លែងហ្នឹងហើយយើងមក មកមើលកឡែងអឺអឺនេះបាទអញ្ចឹងអញ្ចឹងគឺកឡែងនេះខ្ញុំអត់តន់ធ្វើអីអត់តន់បានព្រោះរបស់សាតខ្ញុំអត់តន់បានធ្វើការអាប់ទ្វីត Windows ណាអូខេតោះមកមើលកឡែងហ្វូនបាទកឡែងហ្វូនអីហ្នឹងយើងបើសិនជាវាមានអោយបិទយើងបិទចោលអស់តណាអូខេអូខេដូចជាអស់ហើយអូខេមកកឡែងហ្គេមបងឡងបាទហ្គេមគឺកឡែងនេះបងប្អូនធ្វើការបិទទៅណាបិទវាអស់បិទអញ្ចឹងណា អូខេដកអ অপ សិនចេញបាទបិទចេញបន្តមកយើងមកកន្លែង capture capture កន្លែងនេះគឺយើងធ្វើការបិទដែរអឺយើងដកអូខេកន្លែងនេះយើងមិនធ្វើអីទេយើងយកអឺអញ្ចឹងទៅណាព្រោះវាអត់មានពាក្យប៉ុណ្ណេះទេបាទកន្លែងនេះយើងបិទទៅ game mode បាទ game កន្លែងនេះអូខេអញ្ចឹងនៅពេលដែលយើងអឺអឺ Okay បន្តមកយើងចូលមកការពាក្យថា system config ដោយបងប្អូនវាយមក system system បាទអញ្ចឹងខ្ញុំរៀងទៅអើបន្តិចអញ្ចឹងវាវាធ្វើឲ្យការនិយាយរៀងពិបាកតិចណាបាទអញ្ចឹងគឺយើងវាយពាក្យថា system config នេះគឺយើងវាយតាមនេះណា system config បាទបន្តមកបងប្អូនចុចមកបាទហើយបងប្អូនចុចមកហើយយើងចូលមកកន្លែងវាយថា boost បាទ boost ដោយបងប្អូនចុចខាងលើខាងលើពាក្យ no gpi boost បាទកន្លែងនេះគឺណា ខ uh, bon, bon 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 uh, ្ញុំខ្ញុំសុំបញ្ជាក់បន្តិចកន្លែងនេះគឺបើបើមិនជិះវា select លើ window ចឹងអីទេណាបើមិនជិះវាអត់ select គឺបងប្អូន select មកបាទអញ្ចឹងគឺកន្លែងនេះបងប្អូនចេះទៅយកពីថា no gpi boost បាទអឺកន្លែងនេះសម្រាប់មេគាត់ប្រើ SSD ណា HDD គឺយើងដាក់ចំនួន3 second ណាតែបើប្រើ HDD គឺយើងដាក់ចំនួន5 second ណាត្រូវយល់ណាកន្លែងនេះគឺ HDD នឹង SD វាដូចគ្នា HDD វាលឿនជាងបាទអញ្ចឹងគឺ គឺអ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 េសឌីរបស់ខ្ញុំខ្ញុំប្រើអេសឌីអញ្ចឹងខ្ញុំប្រើជា3 second បាទឥឡូវយើងចុច3 second ហើយយើងចុច apply មួយបាទបន្ទាប់មកគឺបងប្អូនចូលមកកន្លែងប៊ូតុងដែលមានពាក្យថា add one option បាទយើងចូលកន្លែងនេះមកគឺកន្លែងនេះដបងឡើងគឺវាវានៅលេខ1ណាហើយវាដោះគ្រីដោះគ្រីអញ្ចឹងដបងឡើងគឺវានៅលេខ1អញ្ចឹងបងប្អូនចុចកន្លែងគ្រីមកហើយយើងអូសចុចមកយកលេខលេខដែលខ្ពស់បំផុតណា គឺលេខមានប្រមាណយើងយកយកឲអស់ប៉ុណ្្នឹងណាអញ្ចឹងដូចខ្ញុំមាន12ខោអញ្ចឹងខ្ញុំខ្ញុំយក12ខោកន្លែងនេះគឺយើងអនុញ្ញាត boost ឲ្យ CPU របស់យើងធ្វើការឲអស់ប្រសិទ្ធភាពរបស់វាណាអូខេអញ្ចឹងគឺយើងចុចតែប៉ុណ្្នឹងបានហើយយើងចុចវាថាអូខេ apply អូខេអញ្ចឹងបើសិនជាវាឲ្យយើង restart អញ្ចឹងយើងមិនຕ້ອງ restart ទេណាអូខេឥឡូវយើងតទៅមុខទៀត โอเคបន្ទាប់មកគឺយើងចូលមកកាន់ពាក្យថា system restore បាទយើងវាយ system restore មកនេះគឺវាយ system restore អញ្ចឹងនេះគឺវាវាឡើងអារូបនេះឲ្យណា create restore point នេះណាអូខេយើងចុចខាងលើនេះមកបាទបន្ទាប់មកគឺយើងមកកាន់កន្លែង click មកកន្លែងเอ่อ try c បាទយើង click ខាងលើ try c ណាអូខេបន្ទាប់មកយើងចុចមកកាន់ config ណា config យើងមកកាន់កន្លែង config បាទគឺកន្លែងនេះយើងដាក់ make វាចំនួន3%ណាកន្លែងនេះ3%អូខេយើងដាក់3%នេះនេះបន្ទាប់មកចុច apply អូខេមក3 3%ហើយចុច apply ជអូខេបន្ទាប់មកបងប្អូនចុចមកកាន់កន្លែងវាថា credit បាទ credit យើងបង្កើត file មួយយើងបង្កើត credit restore មួយដែលមានឈ្មោះថា backup ណា backup b a k b a c k អ uh, uh, ឺ u P ba, U P nè, back up, Backup. ok, bắt đầu mình chọn cái create. Ok, lấy dương chăm ở việc a hai sân. Ok, dương chọn cái thằng close, ok, bạn. À, bắt đầu mình chọn tới cái lại nhờ. Chúng mua mối đã miên biệt thay Advanced System Bạn ấy advanced system ដែលយើងវាយតាមនឹងមក review advanced system ហ្នឹងយើងចុចមកខាងក្នុងនឹងមកបាទបន្ទាប់មកយើងចុចមកកន្លែង setting ណាគឺកន្លែងនេះខ្ញុំសុំបញ្ជាក់បន្តិចណាដល់ពេលដែលយើងធ្វើការដោះគ្រីស view កន្លែងនេះគឺវាអត់មានអីទេណាមើលត្បូងវិញនៅខាងលើអញ្ចឹងបងប្អូនចុចខាងក្រៅនេះមកឲ្យវាដោះគ្រីសហើយយើងចុចកន្លែងភាសា custom អញ្ចឹងឲ្យតែបងប្អូនត្រូវចុចទីមួយគឺបងប្អូនចុចនៅលើ screen smooth នេះណាបាទនេះ smooth edge for screen phone ណាយើងចុចកន្លែងនេះមួយគ្រីសកន្លែងនេះមួយជាមួយនឹងអឺ show thumbnail ហើយនឹងឲ្យไอ้កន្លែង phone នេះដូចគ្នាបាទយើងចុចកន្លែងនេះមកអញ្ចឹងបងប្អូនឃើញអត់នៅពេលដែលយើង apply មួយដល់ពេលដែលយើងអូសអូសទៅវាចេញជាអញ្ចឹងណាអញ្ចឹងគឺវាធ្វើឲ្យ window របស់យើងវាអាចប្រាការខ្លាំងណាអូខេឃើញអត់វាអាចដូចមុនទេណាអូខេបន្ទាប់មកយើងចុច okay មកបាទហើយ ប៉ុន្តែនេះយើងមកកន្លែងអឺដូចជាហើយចាប់ខ្ញុំសុំឆែកមើលមក plate ណានៅមានអីខ្លះ setting Windows 10អូខេដើម្បីយើងខ្ញុំប្រាប់ឲ្យបងប្អូនម្ដងទៀតបាទគឺអូខេអញ្ចឹងគឺកន្លែងនេះយើងមកដល់កន្លែងនេះគឺយើងឆែកណាយើងយើងមកចូលមកកន្លែង setting បាទយើងមកកន្លែងពីថា advanced មួយទៀតបាទ advanced ហើយយើងចុចកន្លែងថាឆេងបាទយើងដកអូតូចេញបាទបន្ទាប់មកគឺកន្លែងនេះយើងធ្វើការ set ទៅលើ hard disk របស់យើងណាយើងធ្វើការចុចអាខាងក្រៅនេះណាយើងចុចវាថា set មួយមកបាទយើងចូលមកមកកន្លែងនឹងវិញហើយយើងចុចអឺ set មួយទៀតបាទ yes okay យើងដាក់ nan វិញណាអើយយើងយកទៅថា system មិនម៉េកនេះអីគេ set ម my... ក okay គឺកន្លែងនេះយើងយក nan ណា okay កន្លែងនេះយើងយក nan okay អញ្ចឹងគឺកន្លែងនេះជាការ set ទៅលើ system ណា okay ប okay. ន្ត okay. ិចមកយើង okay. ច okay. okay. ុច okay ហើយ okay ទៀត apply okay បាទគឺប៉ុណ្ណឹងរួចរាល់ហើយបងប្អូន okay អញ្ចឹងគឺយើងមក make ប <Tabii> ន <hermano> ្តទៀតទៅលើ power plan ណ <tabii> <asan tang> ា <Jersey> <tabii> like power plan អញ្ចឹងគឺយើងវាយពាក្យបន្តមកគឺយើងវាយប្រថា power plan នេះអូខេ power plan edit power plan ណាអូខេយើងវាយមកហើយយើងចុចមកខាងលើហ្នឹង edit power plan បាទអញ្ចឹងវាចេញមកដំបូងគឺវាអត់មានអញ្ចេះឲ្យមើលទេណាគឺវានៅកន្លែងនេះណាអឺ អ okay, really has... okay. well, ូខេអ្នកគឺវានៅកន្លែងនេះដបងឡើងគឺវាគ្រីកនៅលើកន្លែងវាថា balance បាទប៉ុន្តែយើងយើងចុច show វាកន្លែងនេះណា show កន្លែងនេះមក show កន្លែងនេះមកគឺវានឹងឃើញវាថា high performance អញ្ចឹងបងប្អូនចូលមកការពីថា change plan setting បាទបន្តមកយើងចុចកន្លែងថា change advanced power setting បាទបន្តមកគឺកន្លែង this ណាកន្លែង this នេះយើងដាក់0បាទកន្លែង this នេះគឺយើងដាក់0ចុច apply 1បន្តមកគឺយើងអូសមកដល់ពីថា processor power manage manic manic jack manic man manic mat បងខ្ញុំអានខុសជាស្រ័យផងយើងចុចកន្លែងសញ្ញាបូកមកបាទគឺកន្លែងវាថា minimum processor state នេះគឺយើងចុចបូកមួយមកគឺយើងដាក់ processor គឺយើងវាយលេខមកណា100ជាងមកយើងមិនអាចយកបោះដើមតែយើងយក100អូខេហើយយើងចុច apply មួយបាទបន្តមកយើងចុចកន្លែង minimum processor set មួយទៀតយើងដាក់ លេខដែរមកយើងដាក់100ដែរយើងយើងវាយលេខជឹងមកអូខេហើយ set អូខេបន្តមកចុចអូខេបាទអឺអូខេអញ្ចឹងគឺកន្លែង power យើងបាន set រួចហើយបាទបន្តមកទៀតយើងចូលមកកាន់ run ណា run យើងចុចកន្លែងកម្មវិធី run នេះក៏បានណាឬក៏យើងចុច click មកស្ដាំចំ window ចុចវាថា run បាទចុចវាថា run ហើយយើងវាយ p Uh, rich edit បាទ rich edit ដើម្បីចូលទៅធ្វើការការសော့វែរវាដើម្បីសម្រាប់ដេញហ្គេម rich edit បាទសរសេរតាមខ្ញុំមកហើយយើងចុចវាថាអូខេដល់ពេលដែលយើងវាយពាក្យថា rich edit ចឹងមកបាទគឺវានឹងឡើងបែបហ្នឹងឲ្យណា rich edit បាទអញ្ចឹងបន្ទាប់មកគឺបងប្អូនចុចកន្លែងពាក្យថា eight key location បាទចុចកន្លែងនឹងមួយមកបន្ទាប់មកបងប្អូនយកពាក្យថា software ណា software នេះបាទ software បាទហើយយើង scroll ចុះក្រោមអឺហើយយើងមកចុចយកពាក្យថា Microsoft បាទនេះ Microsoft ណាអូខេយើងយកកន្លែង Microsoft អូចុះក្រោមមកដល់ពាក្យថា Windows NT បាទ Windows NT នេះ Windows NT បាទបន្ទាប់មកយើងចុចពីរដងចុចលើ Windows NT ហើយចុចយកពាក្យថា current version បាទ អញ្ចឹងគឺក្លែង current version នេះយើងអឺមករើសយកមួយទៀតដែលបាទយើងចុចចុចក្លែង current version នេះគឺវាមានក្លែងឲ្យយើងចុចនេះក្លែងប្រុញសញ្ញាដូចសញ្ញាប្រុញនេះយើងចុចមួយមកគឺវានឹង load ផ្ទាំងអញ្ចឹងទៀតយើងអូសរកយកពាក្យថា multimedia ណា multimedia អញ្ចឹងយើងអូសមកត្រឹមអក្សរ m ណា multimedia បាទយើងរកមើលទៅ multimedia បាទអញ្ចឹងគឺ យ so -ne nee. okay, so so ើងចុចកន្លែង multimedia យើងចុចមួយទៀតចូលមក system profile បាទអញ្ចឹងគឺយើងមកកែកន្លែងនេះនេះគឺកន្លែង network នេះអូខេយើងចុច click ពីរដងមកបាទអញ្ចឹងគឺយើងមិនដឹងវាណាអក្សរ A ហ៎អូខេយើងដាក់អក្សរ F ណាស់ F ចំនួន7ដង1អឺយើងដាក់អក្សរទូចមក1 2 7, 4, 3 4 5, 5 6, 6 7អូខេយើងវាយអក្សរ F ចំនួន7ដងហើយខាងក្រោមនេះអឺ system response នេះគឺយើងចុច2ដងដែរយើងដាក់លេខ0ណាដាក់លេខ0អូខេដាក់លេខ0ហើយចុចអូខេបាទអឺបន្តមកយើងអូសមកខាងក្រោមទៀតរកពាក្យថា game អដល់ពេលដល់ពេលដែលយើងអឺកែកន្លែងហ្នឹងឲ្យគឺវានៅកន្លែងក្រោមនេះណាកន្លែង system profile ណែលណា គឺវានៅកន្លែង system profile ដែរបងប្អូនចុចសញ្ញាព្រួញចុះក្រោមកហើយคลิกកន្លែងនេះពីរដងបាទយកពាក្យថា game ណាអ្នកឃើញអត់បងប្អូនឃើញអត់អឺយើងចុចកន្លែងនេះឲ្យវាមានពាក្យថា tag មួយយើងចុចពាក្យថា game មកបាទអញ្ចឹងយើងមកកែកន្លែង GPU ណាអ្នក GPU នេះគឺយើងមកកែកន្លែងពាក្យថា GPU ណាចុចខាងលើ GPU ចំនួនពីរដងមកបាទហើយយើងវាយលេខណាវាយលេខ គឺលេខ8បាទលេខ8លេខ8បាទគឺយើងវាយមកគឺយើងវាយលេខមកអូខេអឺបន្ទាប់មកគឺយើងចុចខាងលើនេះបាទ priority បាទចុចមកគឺយើងដាក់លេខ6ណាដាក់លេខ6អូខេអូខេទៀតបាទហើយយកមកខាងនេះ skate duling បាទចុចពីរដងគឺខាងនេះយើងវាយពាក្យថា hi ណា hi ណា h i អអីជីអ៊ិចបាទអីជីអ៊ិចបាទហើយចឹងមកបាទអញ្ចឹងគឺប៉ុណ្ណឹងរួចរាល់ហើយបាទគឺប៉ុណ្ណឹងរួចរាល់ហើយអូខេអញ្ចឹងគឺអានេះយើងយើង optimize window រួចហើយណាបងប្អូនទាំងអស់គ្នាយើង optimize window រួចហើយណាគឺជាការ optimize window រួចហើយអូខេបន្ទាប់មកគឺយើងចូលមកកាន់ optimize nvidia ម្ដងបាទ nvidia ដូចបងប្អូនទៅ check មើលទៅលើ profile របស់ nvidia ទៅលើកម្មវិធីទៅថា nvidia ហើយ expert Explorer នេះណាអូខេយើងចុចកន្លែងនេះមក Explorer បាទយើងចុចកន្លែងកម្មវិធីរបស់ Nvidia ហ្នឹងបងប្អូនចុចកន្លែងវាថា driver បាទយើង check driver update បាទបើឃើញ crease ចេះគឺយើង update បាន update រួចហើយណាតែបើសិនមិនអត់ឃើញ crease ទេបងប្អូនគ្រាន់តែចុចធ្វើការ install ណានេះចុចធ្វើការ install មកបានហើយហើយ install driver គឺចំពោះតែ driver ប្រភេទ GeForce Gaming Ready Driver ណាវាមាន គឺវាមាន driver ចំនួន2 driver studio 1ជាមួយនឹង GeForce Game Ready driver 1ណាយើង check update ចឹងហើយយើង check update ចឹងមកគឺខ្ញុំបាន update រីហើយអូខេអញ្ចឹងដល់ពេលដែលយើងបាន update ហើយយើងមកកំណត់នៅលើ Nvidia Control Panel យើងចូលមកកាន់យើង click mouse ដាក់មកគឺយើងឃើញហើយពាក្យថា Nvidia Control Panel បាទអញ្ចឹងគឺមួយវីដេអូនេះខ្ញុំនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាមួយចប់ហ្មងសម្រាប់អ្នកដែលគាត់ លេងហ្គេមអូខេអញ្ចឹងគឺមកដំបងគឺវានៅកន្លែងនេះណាអញ្ចឹងបងប្អូនមុនដំបងគឺវានៅខាងលើនេះហើយកន្លែងនេះគឺរត់ quality ណាអញ្ចឹងបងប្អូនចុចគឺមុនដំបងវាលត់នៅហ្នឹងណាគឺសម្រាប់យើងលេងហ្គេមយើងមិនមែនអ្នក graphic ទេអញ្ចឹងគឺសម្រាប់អ្នកដែលគេធ្វើ graphic ឬក៏ធ្វើ effect ណា design ខាង design គឺគេត្រូវប្រានេះជាចម្បងណាគឺវាមានរូបភាពម៉ត់ហើយច្បាស់ណាប៉ុន្តែសម្រាប់យើងលេងហ្គេមគឺកន្លែងនេះអត់មានសំខាន់ទេណាសម្រាប់យើងអ្នកលេងហ្គេមខ្ញុំសុំបញ្ជាក់ណា គឺសម្រាប់យើងអ្នកលេង game គឺវាអសំខាន់ទេអញ្ចឹងយើងចុចមកកន្លែងខាងក្រោមអូសកន្លែង quality នេះមកដល់ពាក្យថា performance បាទហើយយើងចុចមកខាងលើវិញហើយយើងចុច apply បាទយើងចុច apply បន្ទាប់មកយើងចុចកន្លែងពាក្យថា manage 3D setting បាទយើងចុចកន្លែងហ្នឹងមកបាទទី2គឺកន្លែង setting ណាយើងកន្លែងនេះគឺសំខាន់បងប្អូនចុចកន្លែង select ខាងលើនេះគឺយើងយកពាក្យថា on បាទទី1 on ចុច okay បាទទី2គឺ off បាទ ទី3បាទទី3យើងចូល off អឺទី4កន្លែងទី4ណាកន្លែង anti-aliasing mode នេះយើងចូល off បាទហើយកន្លែង coda យើងមកគ្រីសលើ Nvidia មួយមកបាទហើយយើងចុច okay បាទហើយយើងអោសមកចោះក្រមទៀតមកដល់ពាក្យថា OpenGL ណា OpenGL render GPU យើងចុចកន្លែង ន uh, okay, េ oh, ះមកហើយយើងចុចវាថាលើ Nvidia របស់យើងអញ្ចឹងគឺខ្ញុំប្រើ1050 Ti ណាខ្ញុំប្រើ1050 Ti ក្នុងការលេងហ្គេមផងស្ទ្រីមស្ទ្រីមហ្គេមផងជាមួយរកផងអាចមានបញ្ហាទេព្រោះតែខ្ញុំបានធ្វើការ optimize វាណាអូខេអញ្ចឹងយើងចុចពាក្យថាលើលើពាក្យ Nvidia បាទហើយបាទរួចហើយយើងចោះមកអូសចោះមកក្រោមទៀតមកកន្លែង power mode បាទកន្លែងនេះណាយើងយកពាក្យថានេះណាយើងយកខាងក្រោមគេ Perface នេះអូខេយើងយកកន្លែងនេះមក បន្តមកគឺខ si <laughs> như... ាងក <laughs> ្រៅមួយទៀតបាទយើងមើលកន្លែងនេះមកយើងយក high high available បាទនេះគឺជាការភ្ជាប់ជាមួយនឹង monitor របស់យើងបាទអឺបន្តមកយើងមកមើលកន្លែងនេះយើង on ទៅហើយកន្លែងនេះ off ទៅហើយកន្លែងនេះ allow បាទទៅហើយបាទគឺកន្លែង texture quality យើងយក quality ចឹងមកណាអូយើងយក high performance បាទយក high performance <layders> ណា Okay you high performance ដើម្បីរូបភាពយើងរៀងច្បាស់បាទកន្លែងនេះគឺ on ទៅហើយ auto បាទកន្លែងនេះ off កន្លែងនេះអឺយើងយកតាម app ណាគឺកន្លែងនេះយើងយកតាម app ណាណា vertical នេះអឺ sign នេះគឺយើងយកតាម app โอเคកន្លែងនេះគឺលេខខាងក្រៅគឺគឺលេខ1បាទបន្ទាប់មកបងប្អូនចុចទៅថា apply បាទពេលហ្នឹងគឺ window របស់យើងនឹងនឹង load រលត់រលត់ដោនឡូតបន្តិចៗណាโอเค អញ្ចឹងគឺយើងបានអាប់ឡាយហើយបាទបន្ទាប់មកយើងមកកន្លែងពាក្យថា config កន្លែងនេះបាទដំបូងឡានគឺវាអត់នៅកន្លែងនេះទេគឺវានៅកន្លែង auto select recommend ណាអញ្ចឹងបងប្អូនយកពាក្យថាអឺ Nvidia GeForce GTX 1050 Ti ជឹងមកឬក៏យកតាមឈ្មោះ Nvidia របស់យើងណាគឺកន្លែងនេះយើង select លើ VGA របស់យើងអូខេបន្ទាប់មកគឺកន្លែង change resolution បាទកន្លែងនេះគឺជា resolution របស់ game របស់យើងអញ្ចឹងគឺសម្រាប់ monitor 1080បើសិនជាយើងយកឲ្យវាយក auto ណានេះ អីវាយកអូតូចេះវាបានតាវាបានតា120 120 Hz ទេតែបើយើងមករឹសយកខ្លួនឯងនៅខាងក្រោមនេះណានេះគឺវាឡើងដល់144 Hz អានេះគឺសម្រាប់មូនីទ័រ144 Hz បាទយើងចុច apply មកបាទហើយចំណែកអឺ adjust នេះ desktop នេះយើងយក color នេះគឺយើងយកយើងដោះគ្រីកន្លែងនេះចេញបាទយើងដាក់ color កន្លែងទៅនេះ 80%បាទដើម្បីឲ្យប៉លឺឬក៏ពណ៌នៅក្នុង desktop របស់យើងមើលឃើញស្អាតណាអូខេយើងយកតាមយើងដោះគ្រីសកន្លែងនេះចេញណាបើមិនតែយើងគ្រីសគឺយើងប្រើប៉លឺ monitor ធម្មតាអូខេកន្លែងនេះគឺជាកន្លែងត្រឡប់អេក្រង់ណាអូខេកន្លែងនេះគឺកន្លែងនេះគឺជា audio ណា audio នេះគឺសម្រាប់ monitor លេង game ភីចចាន់គឺវាមានរន្ធ dot cash នៅខាងក្រោមអញ្ចឹងវាចេញកន្លែង audio អ៊ីចឹងហើយគឺឈ្មោះតាម monitor របស់យើង បាទកន្លែងនេះគឺយើងទុកចឹងមកហើយកន្លែងនេះយើងរើសយក GPU ណាស់យើងកម្រើសយក display បាទយើងកម្រោកយកកម្រើសយក display យើងយកពាក្យថា GPU អូខេតាមនឹងមកបាទ1080 144Hz បាទម uti បាទនេះគឺក្រណាត់ដែលខ្ញុំប្រើគឺទី1គឺខ្ញុំប្រើអេក្រង់ប្រចោមួយជាមួយនឹងអេក្រង់ប្តេកបាទដើម្បីមើលខមមិនកន្លែងនេះគឺ color យើងយកតាម Nvidia ចឹងមកបាទនេះយក Nvidia ទាំងអស់អូខេ អញ្ចឹងគឺថ្ងៃហ្នឹងយើងរួចរាល់ហើយសម្រាប់ក្នុងការ optimize window ជាមួយនឹង optimize uh uh Nvidia អញ្ចឹងគឺខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើតាមទាំងអស់គ្នាបាទបើសិនជានៅឆ្ងល់ឬនៅមានចំណុច lain ណាអាចធ្វើការ comment សួរមកខ្ញុំបានបានខ្ញុំនឹងចាំតបអូខេអញ្ចឹងយើងនៅមានមេរៀនទៀតនៅក្នុងការប្រាប់ប្រាស់ uh OBS បាទអញ្ចឹងបងប្អូនធ្លាប់ទៅដឹងហើយការបង្រៀន OBS ហ្នឹងបានត្រឹមតែប្រើធម្មតាបានត្រឹមតែ set ឲ្យវាឲ្យវា ច្បាស់ឬ <laughs> ក៏យ៉ ba ាងណាអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្រៀនប្រើកម្មវិធី OBS ទៅលើ set ទាំង live stream set ទាំង setting វាទាំង record ជាមួយនឹងប្រាប់ plugin សម្លេងដោយខ្ញុំនិយាយអញ្ចឹងបាទអញ្ចឹងដល់ពេលដែលខ្ញុំប្រើ plugin សម្លេងទោះបីជាយើងលេង game យើងស្រែកខ្លាំងប៉ុណ្ណាគឺសម្លេងយើងនៅតែស្មើគ្នាដដាលណាអានេះគឺវា set ទៅលើ plugin របស់សម្លេងណាទីទីមួយគឺ set plugin សម្លេងនៅក្នុងការនិយាយបើមិនយើងលេង game យើងជាប់ច្រើនណាបើមិនទេយើង ព្រោះ plugin ចំណុយសម្លេងយើងទេគឺយើងស្រ័យទៅគឺបៃសម្លេងនៅក្នុងឡាយយើងហ្មងណាអញ្ចឹងគឺភាចានញុំឡាយគឺសម្លេងញុំគឺញុំអត់មានបៃទេគឺសម្លេងញុំគឺធម្មតាព្រោះសាស្ត្រតែញុំ set plugin តាម plugin ដែលយើងយកទៅ master ចម្រៀងណាអញ្ចឹងគឺវីដេអូក្រោយហ្នឹងខ្ញុំនឹងបង្រៀនបងប្អូនទៀតអឺនេះគឺជាខ្ញុំខ្ញុំបង្ហាញចាស់គឺនេះគឺជា plugin របស់វាណាយើងចូលមួយមើលនេះគឺជា plugin ដែលញុំបាន set ណាអញ្ចឹងគឺវាមាន plugin របស់វានេះ វិញមាន플러ក인របស់វានៅក្នុងការ set អ្នកខ្ញុំអត់អូខេវាមាន플러ក인អញ្ចឹងអញ្ចឹងអូខេអញ្ចឹងចាំខ្ញុំមកធ្វើនៅពេលក្រោយជាមួយនឹងពណ៌បាទពណ៌នៅក្នុងការលេង game ខ្ញុំនឹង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 បង្រៀនទាំងអស់ថាយើងធ្វើយ៉ាងណាឲ្យការ live stream របស់យើងមើលទៅមានពណ៌ស្រស់ស្អាតបាទមានប្រុសស្រស់ស្អាតស្អាតស្អាត សុំបីតែដាមឈើចេញខៀវស្លឹកខៀវអីស្មៅអីចេញខៀវខៀវឲ្យស្អាតអញ្ចឹងខ្ញុំនឹងបង្រៀននៅក្នុងវីដេអូក្រោយទៀតអូខេអញ្ចឹងគឺថ្ងៃហ្នឹងខ្ញុំបញ្ចប់តែប៉ុណ្ណឹងពីខ្ញុំបាទឆ្លងអរគុណច្រើនកុំភ្លេចជួយ subscribe បើពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ like share ម្នាក់មួយផងបាទពីខ្ញុំបាទឆ្លងអូខេបាយបាយ